កូននៅតូចជាងគេមានបងមើលថែមានពុកមានម៉ែរក្សាចិញ្ចឹមថ្នាក់ថ្នមកូនធំរស់ដោយសុខាទោះលោកលំបាកប៉ុណ្ណាក៏ទ្រាំដើម្បីកូនស្ងួនតែដល់ពេលនេះរូបខ្ញុំហាក់ដូចឯកាបងមានគ្រួសារវាសនាបែងចែករៀងខ្លួនពុកម៉ែក៏ចាំសុខភាពលោកមិនមាំមួនកូនមិនសូវថែទួនរវល់រៀងខ្លួនផ្លេចគ្រាកនឡពុកម៉ែចាស់ហើយចង់ឲ្យកូនមកក្បែរដឹងគុណពុកម៉ែថ្នមថែចិត្តកាយគាត់ផងគុណផ្ដល់ជីវិតកូនពិតគ្មានអ្វីនឹងសងតែកូនត្រូវតបស្នងសងគុណតួនលោកឃើញបានពុកម៉ែចាស់ហើយកុំឲ្យលោកអង្គសង្ឃឹមផ្ដល់ស្នាមញញឹមឲ្យគាត់រស់នៅសុខសាន្តពុកម៉ែចាស់ហើយគួរគិតលោកទាំងពីរប្រាណកុំចាំដល់លោកចាក់ឋានទើបយំបោកប្រាណហើយនឹកស្ដាយក្រោចាស់ហើយចង់ឲ្យកូនមកក្បែរដឹងគុណពុកម៉ែថ្នមថែចិត្តកាយគាត់ផងគុណផ្ដល់ជីវិតកូនពិតគ្មានអ្វីនឹងសងតែកូនត្រូវតបស្នង